កម្មវិធីព្រឹកថ្ងៃព្រហស្បតិ៍ 14 មករាឆ្នាំ 2561ត្រូវនឹងថ្ងៃមួយកើតខែមាឃឆ្នាំជួសទោស័កពុទ្ធសករាជ 2565ម៉ោង 5:30 នាទីនាទីដបូលមានបុរាណអាចារ្យម៉ោង 5:40 នាទីភាពយន្តប្រទេសក្រៅភាគខាងដើមរឿងប្រពន្ធរបស់ប្តីខ្ញុំម៉ោង 6:35 នាទីនាទីអាកាសធាតុរដូវកាល ម៉ោង 6:49 នាទីនាទីព្រឹត្តិការណ៍តំបន់ចាប់ពីភាគទី 1 ម៉ោង 6:59 នាទីកម្មវិធីទូរទស្សន៍ខេត្តសូមអញ្ជើញទស្សនិកជនទស្សនាខ្លឹមសារនៃកម្មវិធី Some corrupt.